ăn cho khô rồi. Nhìn lại. Trên lại. Tốt nữa này. Trời mến. Trời mà trốn. Trời. Cái cuốn tụ này. Thank you.
ចេញវិញបងចៃអើអត់រើសយើងចៃគ្នានេះទៅមកគូមកគូបានច្រើនហើយពេលរើសទៅម៉េទីឯមុនឲ្យស្រីឆាត់ស្មើអីដែរឲ្យវាមកគូកន្លះមកគូកន្លះបងដាក់ដៃវ៉ាវបងឈឺដល់នេះអត់បងអាយលោកជួងទៅនេះត្រីស្រែត្រីស្រែបងប្អូនពីយោហើយបងប្អូនពីយោហើយញ៉ោះព្រឹងមែនម៉ែមិនទៅវាលីងមានស៊ីណាថ្ងៃនោះ